នៅគោកវារត់មិនទាន់យើងទេយើងរត់លឿនបងទឹកអាចបាទពួកវាហាមាត់មិនឃើញកន្លោចវាណាឃើញដល់ក្នុងនេះដូចស៊ីម៉ងទៀតហ្នឹងអាស៊ីម៉ងគេលីពណ៌ទៅអាគេអាគេធ្វើថ្មគេធ្វើហ្នឹងឯងជួតអាឡងទៅអាគេលីបអាឡងទៅបងបាទហ្នឹងឯងអារុចបងហ្នឹងឃើញមានកន្លោចចូលក្នុងគេធ្វើអាឆ្កឹងឆ្កឹងតាមប៉ាត់មាត់វានោះហើយជាបិទហើយខ្ញុំអត់ឡើងកំពុងកងវាហើយជាបិទមកទៅបិទអាកលៈមួយហមវិញបើបាទខ្ញុំដូចគេនិយាយថា